តើលោកអ្នកពិបាកស្វែងរកផលិតផលព្រេម៉ាស៊ីនសែលពិតប្រាកដនៅលើទីផ្សារមែនឬទេដោយសារមានឈ្មោះខលខូចមួយចំនួនបាននាំចូលនៅព្រេម៉ាស៊ីនសែលដោយខុសច្បាប់និងមិនមែនជាផលិតផលពិតពីរោងចក្រសូមឈប់បារម្ភឥឡូវនេះអ្នកអាចស្វែងរកផលិតផលពិតដោយគ្រាន់តែស្វែងរកផលិតផលដែលមាន sticker QR code Blue Ocean ជាសម្គាល់ដែលទទួលបានសិទ្ធិនាំចូលនិងចែកចាយបាច់មកដោយក្រុមហ៊ុន Blue Ocean Group ព័ត៌មានបន្ថែមសូមទំនាក់ទំនង024 97 77 77 095 97 77 77